សេចក្តីសម្រេចស្តីអំពីការអនុញ្ញាតឲ្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបើកកញ្ចប់សវត្ថិភាពកមួយចំនួននៅមណ្ឌលខេត្តបាត់ដំបងប្រធានក្រុមប្រឹក្សាធម្មនុញ្ញបានឃើញរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាបានឃើញច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៃក្រុមប្រឹក្សាធម្មនុញ្ញនិងច្បាប់ស្តីពីវិសោធនកម្មច្បាប់នេះបានឃើញច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនិងច្បាប់ស្តីពីវិសោធនកម្មច្បាប់នេះបានឃើញបទបញ្ជាផ្ទៃក្នុងស្តីពីនីតិវិធីដែលត្រូវអនុវត្តនៅមុខក្រុមប្រឹក្សាធម្មនុញ្ញសម្រាប់ប្រការមួយអនុញ្ញាតឲ្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបើកកញ្ចប់សវត្ថិភាពកមួយចំនួននៅមណ្ឌលខេត្តបាត់ដំបងក្រុងបាត់ដំបងនៅការិយាល័យលេខ1285 0183 0218 0217 0204 0224 0222 ដើម្បីផ្ទៀងផ្ទាត់សំឡេងឆ្នោតក្នុងទម្រង់1102 1108និងក្រដាសកត់ត្រាសំឡេងឆ្នោតប្រការ2ការបើកកញ្ចប់សវត្ថិភាពកខាងលើត្រូវធ្វើនៅទីស្តីការគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនាថ្ងៃពុធទី28ខែសីហាឆ្នាំ2013វេលាម៉ោង 8:00 ព្រឹកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតត្រូវបំពេញភារកិច្ចស្របតាមច្បាប់កំណត់និងធ្វើកំណត់ហេតុនៃការបើកកញ្ចប់សវត្ថិភាពខាងលើនេះប្រការ3ក្រុមប្រឹក្សាធម្មនុញ្ញនឹងចាត់តាំងតំណាងឲ្យទៅចូលរួមស្រាវជ្រាវស៊ើបអង្កេតរាជធានីភ្នំពេញថ្ងៃទី26ខែសីហាឆ្នាំ2013ហត្ថលេខានឹងត្រាអាចសំអល់